ចឹងពេលចប់នាឡិកាវានឹងបធូរខ្យល់មកវិញអញ្ចឹងកម្របវានឹងបើកឡើងខ្លួនឯងណាយើងអាចដកនេះចុះមកហើយយើងអាចមើលថង់របស់យើងអត់មិនណាបើកអា5គីឡូមើលមួយមើលស្អាតនៅព្រោះអីភាសាយើងអត់ទូចផងធំផងណា OK អញ្ចឹង OK ថង់5គីឡូអញ្ចឹងសម្រាប់ សួស្តីបងប្អូនថ្ងៃនេះធ្វើវីដេអូមួយជាមួយនឹងម៉ាស៊ីនបេតថង់ជ្រុងណាម៉ាស៊ីននេះគឺធ្វើមកសម្រាប់បឺតថង់ជ្រុងនៃប្រភេទចេះណាអញ្ចឹងបងប្អូនដែលធ្វើអាជីវកម្មកលក់ស្វាយចន្ទីលក់ម្រេចលក់អីចឹងណាយើងចង់បឺតវាជាថង់ជ្រុងអញ្ចឹងម៉ាស៊ីននេះហេតុអីដែលយើងថា specific សម្រាប់ថង់ជ្រុងដោយសារជម្រៅទៅក្នុងវាជ្រៅអញ្ចឹងជម្រៅទៅក្នុងវាបងប្អូនឃើញជ្រៅ3 4ទឹកហើយទៅតឹងវាខ្លីទេតែជម្រៅជ្រៅដោយសារពុំកដូចបងប្អូនឃើញអញ្ចឹងអានេះពុំ5គីឡូទៅតឹងខ្លីទេប៉ុន្តែជម្រៅវាជ្រៅអញ្ចឹងម៉ាស៊ីននេះយើងធ្វើមកត្រូវតែជាមួយអ្នកធ្វើបឺតជាមួយថង់ជ្រុងឯណាអញ្ចឹងនៅក្នុងម៉ាស៊ីនមួយយើងបឺតបានតិចបានច្រើនវាអាស្រ័យលើបដោយនេះណាបដោយម៉ាស៊ីននេះຂະຫນាត8ទឹកកន្លះអញ្ចឹងបើសិនជាបងប្អូនបឺតប្រភេទថង់5គីឡូដូចពុំ5គីឡូអញ្ចឹងវាមានតែ2ទឹក6អញ្ចឹងបើសិនជាបងប្អូន8ទឹកកន្លះយើងបឺត5គីឡូបឺតបាន3មួយជួរ3អញ្ចឹងសងខាងបាន6តែបើយើងបឺតពុំ1គីឡូតែមួយទឹក2ទឹក2អញ្ចឹងបងប្អូនចែកនឹង8ទឹកកន្លះចែកមួយទឹក2ទៅបានប្រហែលជាចូលចិត្ត8ពុំអាចថា6ឬ7ពុំណាយើងចែកបងប្អូនចែកមើលទៅអញ្ចឹងមានន័យថាយើងដាក់ម្ដងទៅបើយើងបឺត1គីឡូយើងបឺតបានប្រហែលជា4 10ថង់ឬ5 10ថង់ខ្ញុំបានចែកមើលទេតែបងប្អូនចែកមើលទៅហើយបើពុំកាន់តែតូចអានេះដូចនេះទឹកអញ្ចឹងណាទឹកយើងដាក់បាន8គិតមកលេងលេង8ណាដោយសារ8ទឹក8ពុំវា8ទឹកអញ្ចឹងមកម្ដងនេះបឺតបាន6 10ណាអញ្ចឹងបងប្អូនដែលធ្វើការបឺតថង់ជ្រុងយើងទិញម៉ាស៊ីននេះទៅបឺតលឿនណាប៉ុន្តែបើសិនជាយកទៅប្រើបឺតជាមួយថង់តប៉ែតវិញអត់ត្រូវវិញណាអញ្ចឹងសម្រាប់ប៊ូតុងបញ្ជាវាដូចតែម៉ាស៊ីនសម្រាប់ប្រើមួយថង់តប៉ែតដែរទេនៅលើនេះបងប្អូនឃើញបាក់ជុំបាក់ជុំបើសិនយើងបឺតថង់ធំធំវាដាក់យូរទៀតណាដោយសារក្នុងនេះខ្ញុំដាក់ថង់5គីឡូដែរអញ្ចឹងវាអាចធំសាកមើលអាច40វិនាទីហើយ ceiling នេះអាស្រ័យលើកម្រាស់ថង់អញ្ចឹងកម្រាស់ថង់ក៏បុតបុតបែបហ្នឹងអាចជាប់ហើយណាអានេះឡើងចុះអានេះកម្រិតអ៊ុតមានន័យថាយើងចង់ឲ្យក្តៅខ្លាំងឬក៏ក្តៅល្មមយើងប្រើប៉ុណ្្នឹងទៅអានេះ vacuum ណានៅលើប៊ូតុងនេះ vacuum ដាក់40វិនាទីហើយអានេះ ceiling អញ្ចឹងពេលដែលបងប្អូនកំណត់អាហ្នឹងហើយពេលដែលយើងបិទគម្របគឺវាដើរ auto ណាអញ្ចឹងពេលដែលអស់វិនាទីវាដាំអ៊ុតឲ្យណាអញ្ចឹងពេលចប់នាឡិកាវានឹងបធូរខ្យល់មកវិញអញ្ចឹងកម្របវានឹងបើកឡើងខ្លួនឯងណាយើងអាចដកនេះចុះមកហើយយើងអាចមើលថង់របស់យើងអត់មិនណានេះបើកអា5គីឡូមើលមួយមើលស្អាតនៅព្រោះអីថាយើងអត់ទូចផងធំផងណា OK អញ្ចឹង OK ថង់5គីឡូអញ្ចឹងសម្រាប់ការប្រើប្រាស់ថង់ជ្រុងបើសិនជាយើងអត់ច្រើនយើងយកម៉ាស៊ីនពួកនេះទៅប្រើចំណេញដោយសារយើងអត់មកពេលដូចគ្នាយើងបានច្រើនថង់ណាអញ្ចឹងបងប្អូនមានតម្រូវការចាំតាក់ទងមក page ដើម្បីព័ត៌មានថែមបានណាសូមអរគុណ។